សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីនិងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីថេណាក្រោយមានការរិះគន់ជាច្រើនពីសំណាក់បងប្អូនខ្មែរលោកក៏បានបង្ហោះសារមួយថាខុសមួយបាត់មិនក៏ដល់ថ្នាក់នឹងវិធីមួយនេះពិតជាអយុត្តិធម៌ណាស់សម្រាប់ខ្ញុំប្រិយមិត្តមួយចំនួនធំបច្ចុប្បន្នជ្រាបច្បាស់ហើយអំពីរឿងរ៉ាវដែលកំពុងតែផ្ទុះកក្រើកខ្លាំងពេញបណ្ដាញសង្គម Facebook ក្រោយពេលតារាចម្រៀង Original Tena បានបញ្ចេញចម្រៀងមួយបទក្រុមចំណងជើងថា M កាលពីម្សិលមិញដែលជាបទចម្រៀងមួយបង្កប់អត្ថន័យស្រើបស្រាលជាខ្លាំងរហូតដល់ថ្នាក់អ្នកប្រើប្រាស់ Facebook មួយចំនួនមិនអាចទទួលយកបានព្រមទាំងបានខមមិននៅពាក្យរិះគន់ខ្លាំងៗថែមទៀតផងព្រោះតែរឿងនេះបានធ្វើឲ្យលោកថេណាបានសម្រេចចិត្តលុបបទចម្រៀងមួយនេះចេញពី Channel YouTube របស់លោកក្នុងថ្ងៃនេះហើយព្រមជាមួយពាក្យពេចន៍សុំទោសជាសាធារណៈផងដែរចំណែកនៅមុននេះបន្តិចលោកក៏បានបង្ហោះសារដល់តូចិនមួយប្រាប់ឲ្យដឹងថាខំប្រឹងធ្វើចម្រៀងជាច្រើនទាំងថ្ងៃទាំងយប់ដើម្បីឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ចង់ឲ្យសាសដតីបានស្គាល់ពីសមាសភាពកូនខ្មែរតែខុសមួយបាត់មិនក៏ដល់ថ្នាក់នឹងវិធីមួយនេះពិតជាអយុត្តិធម៌ណាស់សម្រាប់ខ្ញុំក្រោយពីបានឃើញបែបនេះហើយបានធ្វើឲ្យអ្នកគាំទ្រចូលទៅក្នុងខមមិនលើកទឹកចិត្តថាសំខាន់អាយដលលោកបាត់នឹងហើយហើយអាយដលក៏បានសំទោសរួចហើយដែរតែសង្ឃឹមថ្ងៃក្រោយអាយដលចេញបាត់ណាដែលមិនធ្វើឲ្យមនុស្សមួយចំនួនក្តៅក្រហាយអញ្ចឹងទៀតគាំទ្រអាយដលចេញបាត់ថ្មីអ្នកខ្លះទៀតបន្ថែមថាទុកថាជាមេរៀននៅក្នុងជីវិតដល់លើវិថីសិល្បៈទៅអូនកុំបាក់ទឹកចិត្តត្រូវតែប្រឹងឲ្យល្អជាងនេះដើម្បីប្រកួតប្រជែងជាមួយនឹងបរទេសហើយក៏នៅមានខមមិនលើកទឹកចិត្តថេណាជាច្រើនទៀតផងដែរចាគឺថាគាត់គឺជាតារា original មួយរូបដែលភាគច្រើនបទចម្រៀងរបស់គាត់ចេញលក្ខណៈអប់រំឬក៏លក្ខណៈខូចចិត្តបែបយុវវ័យប៉ុន្តែម្ដងនេះគាត់ចេញបទចម្រៀងមកលក្ខណៈស្រើបស្រាលគឺថាមានការរិះគន់មិនតិចនោះទេនៅក្នុងបណ្ដាញសង្គមហើយឥឡូវនេះដែរបទចម្រៀងដែលមានចំណងជើងថាអេមនោះត្រូវបានលុបចេញពី Channel YouTube ហើយហើយបន្តពីមានការរិះគន់យ៉ាងចាស់ដៃគឺថាពីសំណាក់បងប្អូនក៏ដូចជាបុគ្គលល្បីៗជាច្រើននៅក្នុងបណ្ដាញសង្គមលោកថេណាក៏បានបង្ហោះសារទៅចិត្តមួយដែរថាគាត់ខំធ្វើបទចម្រៀងជាច្រើនទាំងយប់ទាំងថ្ងៃដើម្បីឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ប៉ុន្តែគឺថាខុសតែមួយបទនេះហេតុអ្វីដល់ថ្នាក់នឹងវិធីមួយនេះពិតជាអយុត្តិធម៌ណាស់សម្រាប់ខ្ញុំក្រោយឃើញបែបនេះគឺថាមានការខមមិនលើកទឹកចិត្តក៏ដូចជាខមមិនជេរបន្ថែមទៀតគឺថាមិនតិចណាស់នោះទេប៉ុន្តែយ៉ាងណាមិញបទចម្រៀងនេះត្រូវបានរົບចោលហើយហើយនេះក៏ជាមេរៀនមួយសម្រាប់លោកផងដែរសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងឈប់ខឹងគាត់និងបន្តការគាំទ្រដល់រូបលោកទៀតចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា